អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃវិលមកជួបគ្នាសារជាថ្មីជាមួយនឹង Channel Khmer House អូខេថ្ងៃនេះ Channel Khmer House សូមលើកយកមេរៀនមួយដែលពាក់ព័ន្ធនឹងជាមួយនឹងដំណបេតុងណាដំណបេតុងរបស់ប្លង់សេដែលពុកម៉ែបងប្អូនមួយចំនួនតូចនោះគាត់បានខមមិនសួរដែរណាគាត់បានខមមិនសួរគាត់ចង់ដឹងពីរបៀបការធ្វើដំណបេតុងប្លង់សេហ្នឹងតើគួរធ្វើយ៉ាងម៉េចណាហ្នឹងហើយពេលខ្លះគាត់មានគ្នាតិចអញ្ចឹងហើយការងាររៀងធំអញ្ចឹងគាត់មិនអាចធ្វើការងារក្នុងមួយថ្ងៃនឹងហើយអញ្ចឹងគាត់អាចលើកទៅដល់ថ្ងៃស្អែកឬថ្ងៃក្រោយទៀតតើហើយគាត់ចង់ដឹងថាតើការធ្វើដំណបេតុងប្លង់សេហ្នឹងតើគួរធ្វើយ៉ាងម៉េចឲ្យវាបានត្រឹមត្រូវអញ្ចឹងណាហ្នឹងហើយអូខេថ្ងៃនេះ Channel Khmer House នឹងលើកយកមេរៀននេះយកមកជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅលើកុំព្យូទ័រខ្ញុំនឹងបញ្យល់ពុកម៉ែបងប្អូនទាំងអស់គ្នាណាអូខេតោះ let's goអូខេហ្នឹងហើយយើងបានមកដល់នៅមុខកុំព្យូទ័រហើយថ្ងៃនេះដូច Channel Khmer House បានលើកឡើងអញ្ចឹងការធ្វើការងាររបស់បេតុងគឺចាំបាច់ត្រូវតែធ្វើឲ្យបានត្រឹមត្រូវណាធ្វើឲ្យបានត្រឹមត្រូវចំពោះការងារបេតុងនេះកាលណាបើយើងធ្វើមិនបានត្រឹមត្រូវនៃការតបេតុងធ្វើជាដំណរបស់វានឹងធ្វើយ៉ាងម៉េចអីយ៉ាងណាទេអញ្ចឹងវាធ្វើឲ្យទឹកជ្រាបណាវាធ្វើឲ្យទឹកជ្រាបសម្រាប់ការងារប្លង់សេរបស់យើងណាហ្នឹងហើយបានជាខ្ញុំលើកយកមេរៀននេះយកមកជម្រាបជូនពុកម៉ែបងប្អូននោះទៅតាមខមមិនរបស់បងប្អូនតិចតួចទេដែលគាត់ខមមិនសួរហ្នឹងហើយដែលខ្ញុំយកមេរៀននឹងមកជម្រាបជូនគឺខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានជាងតិចណាដែលមានជាងនឹងកម្មករប្រើនៅក្នុងដៃហ្នឹងរៀងតិចហើយគាត់ទទួលការងារធំណាគាត់ទទួលការងារធំដូចជាចាក់ប្លង់សេដូចជាធ្វើការងារហ្នឹងវាមានន័យថាការងារវាធំហើយមនុស្សយើងវាតិចណាហើយយើងមិនចង់ធ្វើការងារថែមម៉ោងដល់យប់វិលធ្វើមួយថ្ងៃហើយថែមម៉ោងមួយយប់ហើយថែមម៉ោងមួយថ្ងៃអីយ៉ាងទៀតអញ្ចឹងយើងគួរតែធ្វើប្រភេទដំណបេតុងជាប្រភេទដូចរូបភាពដែលខ្ញុំគូនេះអញ្ចឹងយើងគួរតែធ្វើអញ្ចឹងណាដើម្បីធ្វើការងារតដំណបេតុងនោះឲ្យត្រឹមត្រូវហ្នឹងហើយមួយទៀតនោះគឺខ្ញុំចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនថាប្រភេទការងារដែលយើងត្រូវធ្វើអញ្ចឹងណាប្រភេទការងារដែលយើងត្រូវធ្វើអញ្ចឹងគឺចាំបាច់ពេលដែលយើងត្រូវចាក់បេតុងតទៅមុខទៀតណាហ្នឹងហើយឧទាហរណ៍ថាឥឡូវយើងបានចាក់ធ្វើជាប្រភេទរៀងអញ្ចេះហើយណាជាអញ្ចឹងហើយតែថ្ងៃក្រោយយើងនឹងចាក់បេតុងនឹងតទៅមុខទៀតស្អែកឡើងគឺខានស្អែកឬក៏មួយអាទិត្យកន្លះខែទៀតយើងត្រូវចាក់តទៅមុខទៀតអញ្ចឹងយើងចាំបាច់នៅកន្លែងការងារដំណឡើងតរបស់វានេះត្រូវតែមានទឹកថ្នាំណាទឹកថ្នាំសម្រាប់ដំណបេតុងហ្នឹងយកមកលាបជូតនៅលើកន្លែងដែលយើងប្រងតហ្នឹងណាដែលយើងត្រូវធ្វើដំណហ្នឹងអញ្ចឹងយើងយកទឹកថ្នាំរបស់ការងារដំណបេតុងហ្នឹងយកមកដាក់ណាយកមកលាបជូតនៅហ្នឹងទៅដើម្បីយើងចាក់បេតុងបន្តទៅមុខទៀតណាហ្នឹងហើយកុំឲ្យយើងកាលណាយើងចាក់ស្តុបទុកចោលអញ្ចឹងពេលដែលយើងត្រូវចាក់តយើងអត់មានប្រើទឹកថ្នាំអត់មានអីទេវាធ្វើឲ្យបេតុងទាំងពីរហ្នឹងថ្មីហើយអាចាស់ហ្នឹងវាអត់ខំគ្នាណាហ្នឹងហើយវាអត់ខំគ្នាអញ្ចឹងបានគេធ្វើការងារប្រភេទដំណបេតុងហ្នឹងគឺគេត្រូវតែមានប្រើទឹកថ្នាំណាប្រើទឹកថ្នាំហ្នឹងយើងអាចសាកសួរទៅកន្លែងគេលក់គ្រឿងសំណង់លក់អីទៅប្រហែលជាគេមានហើយណាហ្នឹងហើយប្រហែលជាគេមានលក់ហើយប្រភេទទឹកថ្នាំដំណបេតុងហ្នឹងយើងគ្រាន់តែទៅប្រាប់គេទៅគេដឹងហើយណាហ្នឹងហើយហ្នឹងហើយនៃការបញ្យល់របស់ខ្ញុំដែលចង់និយាយថាធ្វើដំណបេតុងប្រភេទនេះជាមួយនឹងប្រភេទគេដាក់ចម្រៀលណាគេតាមខ្មែរខោឃើញបងប្អូនខ្លះគាត់ធ្វើជាចម្រៀលអញ្ចេះណាចម្រៀលដូចក្នុងរូបភាពនេះអញ្ចឹងគឺគាត់ធ្វើអញ្ចឹងហ្នឹងហើយខ្ញុំប្រាប់ពីដំណបេតុងប្រភេទធ្វើចម្រៀលអញ្ចេះណាចម្រៀលអញ្ចេះយើងធ្វើបានតែសម្រាប់ដំណបេតុងយើងធ្វើថ្ងៃហ្នឹងណាឧទាហរណ៍ថាយើងធ្វើថ្ងៃហ្នឹងហើយយើងចាំបេតុងវាយូរឬក៏មួយទៀតឬក៏យើងឈប់ហូបបាយឬក៏វាស្ទះការងារបេតុងនឹងពី3ម៉ោងអញ្ចឹងគឺយើងអាចធ្វើចម្រៀលអញ្ចឹងបានណាពេលហ្នឹងព្រោះបេតុងហ្នឹងវានៅថ្មីដូចគ្នាទេណាហ្នឹងហើយចម្រៀលហ្នឹងគឺធ្វើសម្រាប់តំណបេតុងដែលយើងនៅថ្មីហ្នឹងរងចាំបេតុងពី3ម៉ោង4ម៉ោងអីហ្នឹងអាហ្នឹងគឺយើងអាចធ្វើអញ្ចឹងបានណាដែលយើងត្រូវចាក់តទៅមុខទៀតហ្នឹងហើយប្រភេទតំណបេតុងដែលខ្ញុំធ្វើឲ្យមើលនេះដែលក្នុងរូបភាពនេះគឺសម្រាប់តំណបេតុង
ឧទាហរណ៍ថាយើងចាក់ថ្ងៃហ្នឹងគឺយើងមកបញ្ចប់ត្រឹមហ្នឹងណាយើងមកបញ្ចប់ត្រឹមហ្នឹងហើយយើងធ្វើតំណវាអញ្ចឹងហើយស្អែកឡើងឬក៏ខាន់ស្អែកឬមួយអាទិត្យឬក៏មួយខែទៀតបានយើងចាក់ម្ដងទៀតអញ្ចឹងគឺធ្វើតំណបេតុងប្រភេទនេះណាប្រភេទដូចខ្ញុំគូឲ្យមើលនេះអាហ្នឹងគឺធ្វើអញ្ចឹងបានត្រឹមត្រូវណាហ្នឹងហើយពីព្រោះវាជាការងារតំណបេតុងធ្វើកុំឲ្យជ្រាបណាអានេះជាធ្វើយើងធ្វើកុំឲ្យជ្រាបទឹកមានអីជ្រាបចូលអញ្ចឹងណាហ្នឹងហើយជាពិសេសនោះគឺដូចខ្ញុំបាននិយាយពីមុនពីលើមកអញ្ចឹងណាហ្នឹងហើយសំខាន់បំផុតពេលដែលយើងចាក់ម្ដងទៀតហ្នឹងដែលយើងចាក់តហ្នឹងគឺត្រូវមានទឹកថ្នាំមកវាណាហ្នឹងហើយមានទឹកថ្នាំមកជំនួយមកសម្រាប់ឡៃតំណហ្នឹងផងយើងកុំចាក់ទៅធ្វើអញ្ចឹងហើយយើងចាក់ទៅដល់អត់មានទឹកថ្នាំអញ្ចឹងធ្វើឲ្យបេតុងទាំងពីរហ្នឹងវាចែកដាច់ពីគ្នាដែរហ្នឹងហើយអូខេនឹងឲ្យសង្ឃឹមថាមិត្តភ័ក្តិទាំងអស់គ្នានឹងពុកម៉ែបងប្អូនបានយល់ណាបានយល់នឹងជ្រាបនៅក្នុងចំណុចនេះហ្នឹងហើយបើសិនជាឆ្ងល់ណាបើសិនជាពុកម៉ែបងប្អូនឆ្ងល់ពីតំណបេតុងអ្វីទៀតអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំណាអាចខមមិនមកទៀតហើយខ្ញុំនឹងមានពេលទំនេរខ្ញុំនឹងមើលខមមិននោះហើយខ្ញុំនឹងឆ្លើយតបណានឹងឆ្លើយតបសម្រាប់ការងារតំណបេតុងហ្នឹងណាហ្នឹងហើយវាមានច្រើនណាវាមានតាំងពីតំណបេតុងប្លង់សេតំណបេតុងសសតំណបេតុងធ្នឹមអញ្ចឹងគឺវាមានធ្វើតំណហ្នឹងវាខុសគ្នាតិចណាប្រភេទតំណបេតុងហ្នឹងអញ្ចឹងគឺវាមានធ្វើខុសគ្នាតិចតែថ្ងៃនេះខ្ញុំលើកតែតំណបេតុងប្លង់សេមួយសិនទេណាសង្ឃឹមថាបើសិនជាពុកម៉ែបងប្អូនអាចយល់ហើយហ្នឹងហើយអាចយល់ហើយអញ្ចឹងខ្ញុំអត់ចេញវីដេអូតំណធ្នឹមតំណឲ្យទៀតទេណាហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនយល់ហើយនេះគ្រាន់តែថាការងារវីដេអូមួយនេះធ្វើសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បានដឹងណាហ្នឹងហើយដែលអត់ទាន់បានដឹងពីការងារបេតុងហ្នឹងអញ្ចឹងខ្ញុំធ្វើនេះសម្រាប់ពុកម៉ែបងប្អូនដែលក៏អត់ដឹងទេណាហ្នឹងហើយអូខេហ្នឹងហើយមួយទៀតខ្ញុំភ្លេចជម្រាបប្រាប់ពីរបៀបធ្វើតំណរបស់វាហ្នឹងណាហ្នឹងហើយកន្លែងតំណរបស់វាហ្នឹងបងប្អូនធ្វើជំរឿរបស់វាណានេះជំរឿកន្លែងនេះហ្នឹងកន្លែងដែលយើងធ្វើរៀងប្រឆិតចូលទៅដូចជាមកជ្រូកហ្នឹងអញ្ចឹងជំរឿរបស់វាហ្នឹងពុកម៉ែបងប្អូនធ្វើជំរឿរបស់វាពីចន្លោះជំរឿដែលចន្លោះ3ហ៊ុនទៅ5ហ៊ុនណាចន្លោះវាពី3ហ៊ុនទៅ5ហ៊ុនបើបានជ្រៅជាងហ្នឹងក៏ល្អដែរណាហ្នឹងហើយដល់7 8ហ៊ុនគឺរឹតតែល្អតែដោយសារកាលណាយើងធ្វើជ្រៅពេកទៅគ្រាន់តែយើងពិបាកខ្វះពុំណាពិបាកខ្វះពុំទេតែបើយើងធ្វើបានជ្រៅជាងហ្នឹងគឺល្អណាគឺល្អហ្នឹងហើយប៉ុន្តែគ្រាន់តែជំរឿអនុញ្ញាតរបស់វាហ្នឹងយ៉ាងតិចណាមានយ៉ាងខ្លីបំផុតហ្នឹងគឺ3ហ៊ុនណាហ្នឹងហើយយើងធ្វើតាមបាន3ហ៊ុនឡើងទៅអាហ្នឹងគឺល្អហើយណាហើយសម្រាប់ពុកម៉ែបងប្អូនបើអត់ដឹងថាត្រូវយកអ្វីមកធ្វើឲ្យបានចេញរៀងអញ្ចឹងទេខ្ញុំសូមប្រាប់ពីកលឹះបន្តិចណាហ្នឹងហើយយើងធម្មតាយើងត្រូវមានក្តារពុំណាយើងត្រូវមានក្តារពុំដើម្បីយកមកខាន់ចែកនៅកន្លែងហ្នឹងដើម្បីយើងខាន់ធ្វើពុំស្តុបបេតុងត្រឹមហ្នឹងអញ្ចឹងណាអញ្ចឹងយើងត្រូវមាននេះយើងត្រូវមានយកឈើមកឈើ4 8ក៏ដោយឈើអីក៏ដោយដែលយើងអាចធ្វើអញ្ចឹងកើតណាហ្នឹងហើយធ្វើអញ្ចឹងកើតអញ្ចឹងយើងអាចនេះណាអាចយកមកជ្រៀកវាចេញជារៀងអញ្ចឹងទៅហើយយកមកវាយភ្ជាប់ជាមួយនឹងក្តារពុំយើងហើយយើងនឹងលើកបិទណាលើកបិទហ្នឹងហើយមួយទៀតបងប្អូនអាចធ្វើប្រភេទរង្វង់មូក៏បានដែរមានន័យថារង្វង់មូមានន័យថាកន្លែងហ្នឹងបើយើងអាចកាត់ជាតយោយើងតយោទឹកតយោអីហ្នឹងហើយអាចកាត់ជាតយោយ៉ាងម៉េចទិញតយោ30អីមកដើម្បីយើងដាក់តយោមកដើមឬក៏យើងកាត់ពាក់កណ្ដាលយ៉ាងម៉េចដែលយើងធ្វើទៅឲ្យវារៀងនិយាយរួមឲ្យតែមានខោងនៅក្នុងនឹងជំរឿបានតែ3ហ៊ុនអីគឺត្រឹមត្រូវណាហ្នឹងហើយគឺត្រឹមត្រូវហ្នឹងហើយបើសិនជាវាក្រឹមនឹងអីទេបើថាវាអាចថា2ហ៊ុនអីប៉ុន្តែគាត់ថា2ហ៊ុនវានៅស្ទើរណា2ហ៊ុនហ្នឹងវាអត់ទាន់ចូលនៅក្នុងកម្រិតរបស់វាដែលគេឲ្យត្រូវធ្វើហ្នឹងហើយអញ្ចឹងបើយើងបាន3ហ៊ុនណាតែបើយើងអត់មានជំរឿទេអាចដាក់តយោថាបានចាប់ពី2ហ៊ុនកន្លះហើយឡើងក៏យើងធ្វើទៅណាសំខាន់ឲ្យតែបានធ្វើតំណបេតុងប្រភេទហ្នឹងអញ្ចឹងណានេះសម្រាប់ការងារតំណបេតុងប្លង់សេណានិយាយតែតំណបេតុងប្លង់សេទេហ្នឹងហើយតំណធ្នឹមតំណអីយើងមានតំណគេធ្វើផ្សេងពីហ្នឹងណាមិនធ្វើដូចតំណប្លង់សេអញ្ចឹងទេណាហ្នឹងហើយអញ្ចឹងអាធ្នឹមអីគឺគេធ្វើផ្សេងណាហ្នឹងហើយអានេះសម្រាប់តំណបេតុងអញ្ចឹង
ពេលខ្លះដូចពុកម៉ែបងប្អូនដឹងហើយពេលខ្លះយើងអត់ដឹងកាលណាអត់ដឹងពីរបៀបធ្វើតំណបេតុងអត់ដឹងអញ្ចឹងធ្វើឲ្យពេលដែលយើងចាក់បេតុងវគ្គក្រោយទៀតវាអាចនេះវាអាចជ្រាបទឹកជ្រាបអីអញ្ចឹងណាហ្នឹងហើយពេលខ្លះគាត់អត់ដឹងអញ្ចឹងដែរណាអត់ដឹងពីធ្វើតំណបេតុងមិនអញ្ចឹងគាត់ជំរឿរបស់គាត់គឺមានថាធ្វើយ៉ាងម៉េចគឺត្រូវតែចាក់បេតុងហ្នឹងមកយប់មួយថ្ងៃឬ2ថ្ងៃអីក៏ដោយត្រូវតែធ្វើ direct គ្នាជាប់រហូតកុំឲ្យបេតុងហ្នឹងវាកកតអញ្ចឹងណាត្រូវធ្វើរហូតអញ្ចឹងទៅវាធ្វើឲ្យមនុស្សយើងហ្នឹងក៏បាក់កម្លាំងទៅតាមនឹងដែរណាហ្នឹងហើយដោយសារគាត់អត់ដឹងពីតំណប្រភេទតំណបេតុងអញ្ចឹងគាត់ត្រូវសម្រុកចាក់ការងារហ្នឹងទាំងអស់ហ្នឹងហើយអាហ្នឹងប្រហែលការ៉េប្រហែលអីក៏ដោយអញ្ចឹងត្រូវសម្រុកចាក់តែម្ដងគឺអស់ហ្មងហ្នឹងហើយគឺថាចាក់តែម្ដងឲ្យហើយហ្មងណាហ្នឹងហើយបើសិនជាយើងដឹងពីចំណុចនៃការធ្វើតំណបេតុងនេះហើយអញ្ចឹងយើងមិនចាំបាច់ភ័យព្រួយរឿងថាត្រូវតែចាក់2ថ្ងៃអី2ថ្ងៃ2យប់អីឲ្យហើយអញ្ចឹងយើងអត់ចាំបាច់តែធ្វើដល់ថ្នាក់នោះឯងអញ្ចឹងយើងត្រូវធ្វើតំណបេតុងនឹងអញ្ចឹងទៅគឺយើងអាចថាថ្ងៃហ្នឹងលទ្ធភាពយើងចាក់បានប៉ុណ្ណាខាន់មកត្រឹមហ្នឹងមកហើយយើងស្អែកឡើងយើងដោះពុំហ្នឹងទៅចាក់បន្តទៀតណាហ្នឹងហើយប៉ុន្តែគ្រាន់តែសូមផ្ដាំម្ដងទៀតណាផ្ដាំម្ដងទៀតកុំភ្លេចប្រើទឹកថ្នាំតំណបេតុងណាកុំភ្លេចទៅទិញទឹកថ្នាំតំណបេតុងយកមកធ្វើកន្លែងការងារហ្នឹងណាអូខេហ្នឹងហើយមានជម្រាបជូនដល់ប៉ុណ្្នឹងទេបន្ថែមសម្រាប់ការងារខាងហ្នឹងណាហ្នឹងហើយអូខេហ្នឹងហើយមានតែប៉ុណ្្នឹងទេក៏អរគុណដែរសម្រាប់ការគ្រប់គ្រង Channel Khmer House ណាអូខេថ្ងៃនេះពី Channel Khmer House ក៏សូមអរគុណនិងសូមបន្ទាប់មកចុចរូបកណ្ដឹងនោះជាការស្រេចសូមអរគុណសម្រាប់ការគ្រប់គ្រង Channel យើងខ្ញុំ